ហេកុំខ្វល់នឹងគេអីមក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 ផឹកហឹមហ្វាំងលេងអញ្ចឹងប្រាប់ឯងឯងហាមការជាមួយនឹងបងស្រីយើងចដាច់ខាត ហ៎តាហេតុអីទេ នៅសួរថាហេតុអីទៀតឯងព្រោះឯងមិនសមនឹងបងស្រីរបស់យើង យើងមិនសមជាមួយនឹងបងស្រីឯងមែនទេយើងគឺជាកូនប្រុសគ្រួសារហ្វឹងសមជាងគេគ្មានអ្នកណាសមជាងនេះទៀតទេហឹម ហេអ្នកប្រុសគ្រួសារហ្វឹងហ៎ ក៏ពិតមែន ហឹម ពិតជាសមគ្នាណាស់ បងស្រី មិននឹកស្មានថាអាលីងបែរជាពេញចិត្តមង្គលការពួកយើងអញ្ចឹងសោះ ហឹមណែហឹមណែ ម៉ែហើយពិតជាសំណាងណាស់ហេអញ្ចឹងរឿងនេះសម្រាប់ញ៉ាំតែចុះណានិយាយគ្នាហើយណាអាលីងឯងជូនថងត្រឡប់ទៅវិញទៅណាអូអញ្ចឹងខ្ញុំទៅវិញជាមួយនឹងហ្វាំងលីងដែរមិនបានជាយើងទៅមានគុណឲ្យបានការអញ្ចឹងទៅវិញណ ឯងទៅវិញជាមួយប៉ាម៉ាក់ទៅស្ដាប់បង្គាំ បងស្រីខ្ញុំប្រាប់បងតាមត្រង់គឺការរកស៊ីគ្រួសារយើងមានបញ្ហាអីមែនទេ មិនក៏ឯងសួរអញ្ចឹង អញ្ចឹងបងហឹមហឹមអញ្ចឹងហេតុអីបងព្រមរៀបការនឹងគេ ហ្វឹងលីងគឺជាអនាគតអ្នកស្នងគ្រួសារហ្វឹងគេកំពុង1ម៉ែត្រ88សង្ហាក៏សង្ហាខ្លាំងក៏ខ្លាំងឯងគិតថាលក្ខខណ្ឌគេបែបនេះនៅកន្លែងណាត់មើលគូសកលគេដណ្ដើមយកប៉ុណ្ណាដែរទេ អាយ៉ាតែបងមិនបានស្រឡាញ់វាទេណា អ្នកណាថាបងមិនស្រឡាញ់គេនោះបងស្រឡាញ់គេណាស់ ហឹមបងស្រីបែរជាទៅស្រឡាញ់ប្រុសក្មេងអញ្ចឹងហ៎ណែ ខ្ញុំនិយាយមុនណាស់ហើយខ្ញុំមិនបានស្រឡាញ់នាងទេខ្ញុំរៀបការជាមួយនឹងនាងគឺដើម្បីបកស្រាយជាមួយនឹងលោកតារបស់ខ្ញុំនោះទេនាងកុំគិតចង់បានក្តីស្រឡាញ់ពីខ្ញុំអី ខ្ញុំដឹង ពេលរៀបការហើយនាងកុំរវល់ជាមួយនឹងខ្ញុំខ្ញុំក៏មិនរវល់ជាមួយនឹងនាងពួកយើងក៏នៅរៀងខ្លួនទៅ អឺកុំបារម្ភអីខ្ញុំរវល់ណាស់ខ្ញុំគ្មានពេលលេងជាមួយឯងទេឯងអាចលេងតាមចិត្តបាន ណែទៅតែយកបានក៏មិនចេះថែរក្សាព្រានបរោះម៉េះ 3 2 1 សូមស្វា សូមស្វាគមន៍អ្នកប្រុសអ្នកស្រីមកផ្ទះអឺអ្នកស្រីខ្ញុំជាមេគ្រួសារហ្វឹងអ្នកស្រីហៅខ្ញុំថាសេវចាទៅបានហើយ មេកាចៃ ណែអ្នកស្រីអ្នកស្រីជាមនុស្សស្រីដំបូងដែលអ្នកប្រុសនាំមកផ្ទះខាងឃើញអ្នកប្រុសសប្បាយចិត្តយកមកហើយទីបំផុតយើងបាននិយាយពាក្យដល់សាយមានន័យរបស់មេកាហើយ ហឹមនេះសៀវចៅគេធ្វើស្អីគេណាអ្នកណាគេទៅនិយាយពាក្យសម្រាយបែបហ្នឹងនេះមិនចេះខ្មាស់គេទេ ណែមេកាចៅនាំអ្នកស្រីទៅមើលបន្ទប់ភ្លាមទៅណាអ่ะបាទអ្នកស្រីសូមអញ្ជើញ លំបាកហើយ អើយអាលីងអើពេលនេះឯងបានរៀបការជាមួយថងហើយយើងគ្មានលក្ខខណ្ឌខ្ពស់អីចំពោះឯងទេឯងមានចៅទូតឲ្យយើងមកគឺបានហើយរឿងផ្សេងកុំរវល់អីណា មិនមែនទេដឹងលោកតាលោកតាទុកខ្ញុំដូចជាឧបករណ៍បង្កើតកូនមែនទេ អឺណែឯងក៏ចង់ធ្វើជាឧបករណ៍យប់ឡើងប្រហែលនាទីនោះឬក៏ទៅធ្វើការនៅក្រុមហ៊ុនទៅធ្វើជាគោធ្វើសេះចេញទៅធ្វើការមក8យប់នោះឲ្យរើសទៅហឺ ប៉ុន្មាននាទីហ៎ ហឹមយ៉ាងម៉េចយើងប្រាប់ឯងមិនមែនប្រហែលនាទីទេនេះឯងគិតតែប្រហែលនាទីអញ្ចឹងអី នេះណែហឹមខ្ញុំយ៉ាងហោចណាស់ក៏មួយម៉ោងឡើងទៅដែរលោកតាចង់បានចៅទូតមែនដែរទេចាំខ្ញុំបង្កើតឲ្យលោកតា10នាក់ឲ្យលោកតាមើលហត់ស្លាប់តែម្ដង ហើយហេណែអើយើងយើងយើងមិនហត់ស្លាប់ទេ នេះហួសសម័យទុំទាវហើយបដូរបបធរចេញបន្តិចបានដែរទេ